准备来帮助他，干掉冰球的那个比赛。啊，来，啊，来呀，他妈的个短路子，马背转不转？ដាក់ទី1អរគុណកដាលមួយត្រង់ជើងគុណខ្មែរស្រឡាញ់គុណខ្មែរញ៉ាំមួយត្រង់អរគុណកដាលគេសបត់លើសួយគុណខ្មែរដល់បណ្ដាប្រភពលោកលោកជាស្នាមបាទពេញលេងហើយបាទសម្រាប់បាយ៉នពិសីនិងជួយរៀបត្រីបាយ៉នពិសីនេះគេល្អដៃណាស់បាទហើយប៉ះនឹងកងចេញរៀងទៀតគឺបាទរឡមែនតើសម្រាប់នេះអញ្ចឹងជាមើលថាការប្រកួតទីណាសៀមអ្នកមួយបងប្អូនអ្នកទស្សនាលើ Facebook Page បាទណែលោកជាស្នាមរបស់ជួយរៀងត្រីបាទចូលបាញ់របស់បាយចាន់ពិសីបាទនេះបាទទី1 3កាត់តែណាលោកជួយបាទវាជួយរៀងត្រីញាក់មួយរបស់យ៉ន់ពិសីតាត់មួយជើងចង់រីកមកកាចរបស់យ៉ន់ពិសីបាទបាទតាមតែពេញលីងហើយបាទសម្រាប់លោកទីលោកអើយបោះចិត្តទៅបាទរីកមួយជើងបាទទៀតបាទខ្លាចចាស់តាត់របស់យ៉ន់ពិសីនេះអាស្រ័យស្នាមរបស់ជើងត្រីលោកអត់អល់ញាក់របស់ជើងត្រីតាចប់ចប់ជើងរបស់បាយ៉ន់ពិសីលោកព្រះស្រាំតាពីជើងត្រីអរគុណតារាមីស្ត្រជួយគុណខ្មែរសម្រាប់ជួយបីញាក់មីស្ត្រកេនសបត់លោកស្រីគុណខ្មែរយ៉ាងដល់កម្រិតពិភពលោកនេះបាក់កាយរបស់បាយ៉ន់ពិសីជុំគុំមួយទៀតចាក់ជុំសងវិញជុំគុំរបស់បាយ៉ន់ពិសីតាពីណោតលឹកលឹកមួយផ្លិតផ្លិតសរាជាបន្តទៀតលោកអានបាទឆក់ឆ្វេងចាំមួយទៀតរបស់យ៉ន់ពិសីញាក់មកវិញរបស់ជួយត្រៃជួយត្រៃមកវិញចូលដៃរបស់យ៉ន់ពិសីអូយបាទណៃនេះជាប់កាច់ទម្លាក់ចោលបាទលោកអញ្ញាកណ្ដាលបាទសារជាចាប់បាទសរាជាបន្តទៀតលោកឆ្វេងស្រាទៅមករៀងខ្លួនបោះចង្កឹះត្រូវមកចូលដៃរបស់ជួយត្រៃរៀបត្រៃទៅជួយសាក់ដៃរបស់យ៉ន់ពិសីលើជុំគុំមួយទៀតបាទមានដល់ទំលុះលុះលុះបោះចន្ទិលត្រមេមួយរបស់យ៉ន់ពិសីតាមចូលវាជុំរៀបត្រៃមិនវិញញើតបាទរៀបច្បងអើយណែអើដំណើរនៅវាឆ្ងាយបាទទៅតែទីមួយទេចូលមួយដៃពេញបាទអូអាទៅដៃប៉ាន់មិនណៃហូប្រាំមួយប្រាំពីរប្រាំបីចាប់ទឹកទី2ទឹកទី2បាទទឹកទី2ណែណាមកគូនេះបាញ៉ាកដាល2ហើយរណាមានបាទវាយមកឆ្ងាញ់ទៅបាទមួយដៃរបស់ចន់ពិសីបាញ់មិនបាទធ្វើឲ្យជួយត្រៃកដាលមួយទៀតហើយបាទយ៉ាតួតមកជួយចូលដៃរបស់យ៉ាងពិសីជុំគង់របស់ជួយត្រីអរគុណត្រង់មួយត្រង់បងបានទៅជួយអើយបាទគឺបាទរិញគង់ត្រង់អើសៃវិញមូលមកចូលដៃបាទអាយ៉ាស្នាមដោះហត់ហើយបាទសម្រាប់បាទយ៉ាងពិសីណែជុំគង់របស់យ៉ាងពិសីជួយរៀបត្រីធ្វើឲ្យយ៉ាងពិសីស្រក់លហិតហើយបងប្អូនជាអ្នកមួយលោកឆ្វេងស្ដាំទៅមកចូលដៃរបស់យ៉ាងពិសីជុំគុំមួយទៀតជុំគុំរបស់ជុំត្រីជុំគុំយ៉ាងពិសីកាច់របស់យ៉ាងពិសីទៅជុំគុំរបស់ជុំត្រីចាក់ជុំគុំមួយទៀតជុំគុំរបស់ជុំត្រីអពុស្រាជាបន្តបើមិនចាំប្រើកែងតបៃដែរក៏កំចេញរៀបនេះជុំគុំរបស់យ៉ន់ពិសីជុំគុំយ៉ន់ពិសីពីជុំគុំលោកញ៉ាដែរហើយពេលចាប់បាល់ចូលដៃជុំគុំពីណោទំលុះនៅរបស់យ៉ន់ពិសីជុំគុំ
េជួយស្ត្រីសងវិញអរគុណបន្តទៀតអរគុណដល់ពុះត្រង់ជើងគុណខ្មែរស្រលាញ់គុណខ្មែរញ៉ាំពុះត្រង់ដៃទៅរះមកមួយជួយគុំរបស់យ៉ាងពិសេសជួយសម្រាប់ជួយស្ត្រីជួយគុំជួយស្ត្រីជួយគុំយ៉ាងពិសេសចាក់ជួយគុំទៅមកអូយបាទបងប្អូនដល់សេអាមមួយតាចាប់គោនេះគឺយើងតាមតាប្រកបគោមិត្តភាពអន្តរជាតិកម្ពុជាចិនហើយដល់សម្រាប់ខាត់ក្លាទៀតគុំក្រោយតតក្រោមរបស់ចំពិសីតតចំវិញរបស់ជនជាតិត្រីចាក់ជគងពីក្រោយពី3ជគងតាពីក្រោយក៏សាច់ក្លាយណាក៏សាច់ដែរតែប៉ុន្តែហាមបៃគឺចឹងក៏ពីក្រោយអ្នកទៅមកចូលដៃក្លាយក្លត់ត្រូវបត់ទៅនឹងយ៉ាងណាទេបើសម្រាប់ជួយជួយត្រីបាញ់នឹងណាស់វត្តពីដៃអត់ទៅដូចគ្នាអ្នកលោកតោះជើងមកនេះតាអូយបាទបើសម្រាប់ដល់ទៀតចាក់ចោលមួយរបស់យ៉ាងពិសេសបាទជាដល់ទឹកទី3ដំណក់ទឹកចុងក្រោយហើយបាទសម្រាប់នៅនេះចូលដៃរបស់យ៉ាងពិសេសជួយគុំរបស់ជនយុត្រីចាក់ជួយគុំមួយទៀតបាទសម្រាប់ជួយបន្តអ្នកច្រកមួយរបស់យ៉ាងពិសេសបាទយ៉ាងពិសេសនេះសាក់បាទបាទបងអបអបមកជួយជាត្រៃចូលលោកអបអបថាចောက်ចេញពីយ៉ាងពិសេសតតស្ដាំរបស់យ៉ាងពិសេសជួយតែចောက်ជើងកាត់ក្រោមពីជើងរបស់យ៉ាងពិសេសតានេះអារយៈតាមរកតចូលលោកធ្វើស្នាមចាក់ជុំទៅមកបាទចូលចាក់ចោតមួយទៀតពីជើង3តៃឆ្វេងស្ដាំរបស់យ៉ាងពិសេសអូតាមិនជាបញ្ហាសម្រាប់ជុំយន្តរីចូលដៃរបស់យ៉ាងពិសេសលោកធ្វើស្នាមរបស់យ៉ាងពិសេសចាក់ចោតមួយវិញមួយសរុបមកជួយត្រីតាពីមកពីជួយត្រីបាទទឹកនេះដឹកលទ្ធផលសម្រាប់កសិករអញ្ញាទៅមកតោះវាយទៅលើមួយជើងទៀតរបស់អាចារ្យពិសីបាទអាចារ្យត្រីនេះដែរទឹកមលើយ៉ាងពិសេសដដែលចូលស្អាងមួយទៀតរបស់យ៉ាងពិសេសលោកព្រៃស្អាងរបស់យ៉ាងពិសេសអត់ដល់ខ្លួនដែរបាទលោកព្រៃគេខ្វាយផុតអរគុណត្រង់ទុស្ត្រងជួយគុណខ្មែរចម្រើនគុណណាស់ពីត្រង់ That's what លោកសួរគុណខ្មែរឡាប់តោះទៅពីលោកជុំគុំរបស់បារីត្រៃជុំគុំយ៉ាងពិសេសគៀងមកបាយចូលស្នាមបាទ